ថតកាមេរ៉ាអ្នកស្អីច្បាស់សោះតែមើលអាអាផ្កានេះវាប្រឡាប៉ុន្តែណែអូយម៉ែអើយចង់និយាយថាវាប្រឡាខ្លាំងហ្មងនេះវាស្អាតប៉ុន្តែវាប្រឡាខ្លាំងហ្នឹងទូសាប់ថតស្អីច្បាស់